Thank you.
ូមឲ្យវត្ថុស័ក្តិសិទ្ធិក្នុងលោកតាមថែរក្សាបូនបូនខ្មែរឲ្យមានបញ្ញាផ្លាច់ផ្លាគ្រប់គ្រប់ជំនាន់តរៀងទៅទៅ